មកសាកៀងបេះដូងតែណាមអំណងនិយាយពីថាម៉ែព្រួយថ្ងៃមុនរងកលកលង់ដេញញ៉ែគេបលាចតកែដឹងតែយំរំអ៊ូយប្រឹកមិញណែមកហើយមិនឆ្លៃមកប្រមាណទីហើយនៅតែដេកលំភួយអាចឆាប់ឡើងទៅទាញម៉ូតូទៅទិញស្ករសយកមកធ្វើចាហួយលងិចមិញបបួលគួយទៅវត្តប្របីដេញគាត់សំណាងបានលោកជួយលោកឃើញភ្លៀងក៏មានសង់ដេកាអាណែពេញកលាញោមមកយំគុំព្រួយមិញមិញអលែអលោះឆ្វេងស្នាំតែបកកខែឆ្នាំគ្រប់អាយុ21ម៉ែថាជារឹកនៃក្មេងលូនហកកញ្ឆេងធ្វើតែ16យីស្ដីថាទីទួចមិនបានដឹងតែពីលាន់ចាស់ងងដូចទួយម៉ែបនអោយតែអ្នកឆាប់ញាប្តីអានឹងបានលោកលីមកជួយដែរអាមួយនិយាយពីថាម៉ែព្រួយថ្ងៃមុនរងកលកលង់ដេញញ៉ែគេបលាចតកែដឹងតែយំរំអ៊ូយប្រឹកមិញណែមកហើយមិនឆ្លៃមកប្រមាណទីហើយនៅតែដេកលំភួយអាចឆាប់ឡើងទៅទាញម៉ូតូទៅទិញស្ករសយកមកធ្វើចាហួយលងិចមិញបបួលគួយទៅវត្តប្របីដេញវត្តសំណាងបានលោកជួយលោកឃើញភ្លៀងក៏មានសង់ដេកាអាណែពេញកលាញោមមកយំគុំព្រួយញ៉ាអលែអលោះឆ្វេងស្នាំតែបកកត់ខែឆ្នាំគ្រប់អាយុ21ម៉ែថាជារឹកនៃក្មេងលូនហកកញ្ឆេងធ្វើតែ16យីស្ដីថាទីទួចមិនបានដឹងតែពីលាន់ចាស់ងងដូចទួយម៉ែបនអោយតែអ្នកឆាប់ញាប្តីអានឹងបានលោកលីមកជួយដែរ